បាទអរគុណប្រិមមទទួលសិក្ខជនជាទីមេត្រីបាទយើងឆ្លងទៅកីឡាអន្តរជាតិវិញម្ដងបាទជាពិសេសការប្រកួតបាល់ទាត់នៅក្នុងកម្មវិធី FA Cup បាទគឺជុំទី3កាលពីយប់មិញនេះបាទក្រុមជើងឯកមកពី Premier League បាទគឺ Manchester City លោកបានឈានទៅប្រកួតជុំទី4ជាបន្តទៀតបន្ទាប់ពីយកឈ្នះក្រុមតោខៀវ Chelsea 4-0នៅ Etihad Stadium 4គ្រាប់ដែលធ្វើបាននោះបាទគឺ2គ្រាប់ដោយកីឡាករអន្តរជាតិ Al Suri បាទគឺ Riyad Mahrez ដែលធ្វើបាននៅនាទី23និងទាត់បាល់ពេលនឹងទីនាទី85ហើយ Dara World Cup ឆ្នាំ2022របស់ Argentina Alvarez សុទ្ធពេលនឹងទីមួយគ្រាប់ដែរនៅនាទី30និងកីឡាករអង់គ្លេស Phil Foden បាទគឺសុទ្ធគ្រាប់ទី4នៅនាទី38លទ្ធផល 4-0 បែបនេះវាធ្វើឲ្យក្រុមលោក Pep Guardiola បានឈានទៅជុំទី4ជាបន្តទៀតត្រូវជួបជាមួយនឹងកំភ្លើងធំ Arsenal ដែលគេទទួលស្គាល់ថាជាក្រុមឈ្នះជើងឯក FA Cup ច្រើនជាងគេរហូតដល់ទៅបាទគឺ13ដងឯណោះដល់ឡាយការប្រកួតមួយគូទៀតបាទគឺលទ្ធផលបាទគឺនៅជុំទី3បាទគឺកាលពីរាត្រីបាទគឺថ្ងៃសៅរ៍កន្លងទៅបាទឃើញថាម្ចាស់ផ្ទះ Liverpool និង Wolverhampton បាទគឺប្រកួតស្មើគ្នា2-2ខណៈពេលកីឡាករអន្តរជាតិអ៊ុយរ៉ាហ្គាយ David Nunes សុទ្ធមួយគ្រាប់នៅនាទី45មូហាម៉ាត់សាឡាសុទ្ធគ្រាប់ទី2ឲ្យ Liverpool នៅនាទី52ហើយនឹងកីឡាករ Con Carlo Vacode សុទ្ធមួយគ្រាប់នៅនាទី26និងកីឡាករបាទគឺ Van Heung-chun បាទគឺសុទ្ធគ្រាប់ទី2ឲ្យ Wolver បាទគឺស្មើនៅនាទី66ធ្វើឲ្យក្រុមទាំងពីរត្រូវធ្វើការប្រកួតម្ដងទៀតដើម្បីបានឱកាសទៅប្រកួតវគ្គ4ជុំទី4ជាបន្តទៀតដែលការប្រកួតនៅក្នុងក្របខ័ណ្ឌសេរីនៅក្នុងក្របខ័ណ្ឌបាទគឺ La Liga របស់ប្រទេសអេស្ប៉ាញឯនោះវិញបាទឃើញថាក្រុមម្ចាស់ផ្ទះ Atletico Madrid ប្រកួតចាញ់ក្រុមជើងឯក26សម័យបាទគឺ SC Barcelona ក្នុងលទ្ធផល 1-0 ដែលសុទ្ធបញ្ចូលទីបានដោយកីឡាករបារាំងបាទគឺកីឡាករ Dembélé នៅនាទី22ស្របពេលដែលក្រុមទាំងពីរបាទគឺលេងនៅសល់កីឡាករតែ10នាក់ក្នុងនោះបាទកីឡាករ Sevic ទទួលកាតក្រហមនៅនាទី 90+2 និងកីឡាករ Ferran Torres របស់ Barcelona ក៏ទទួលបានកាតក្រហមនៅនាទី 90+2 ដូចគ្នាផងដែរលទ្ធផលបែបនេះវាធ្វើឲ្យក្រុមលោក Xavi Hernandez ប្រកួត16ដងមាន41ពិន្ទុឈ្នះ13ដងស្មើ2ដងចាញ់1ដងដល់ឡាយក្រុមលោកបាគឺ Diego Simeone មាន27ពិន្ទុប្រកួត16ដងឈ្នះ8ដងស្មើ3ដងបាទគឺចាញ់ចំនួនបាទគឺ5ដងដែរម្ដងដល់ឡាយក្រុមជើងឯកចាស់បាទគឺ Real Madrid បាទគឺបាត់អាកាសឈរទីកំពូលតារាងបាទឃើញថាបន្ទាប់ពីប្រកួតចាញ់បាទគឺក្រុមបាទគឺ Villarreal នៅក្នុងលទ្ធផល 2-1 កីឡាករ Jeremy Bapino សុទ្ធមួយគ្រាប់នៅនាទី47និង Moreno សុទ្ធគ្រាប់ពេលនឹងទីនៅនាទី63ឲ្យក្រុមម្ចាស់ផ្ទះ Villarrealហើយ Karim Benzema សុទ្ធមួយគ្រាប់ដោយបាល់ពេលនឹងទីនៅនាទី60ឲ្យក្រុម Real Madrid គឺជាគ្រាប់បាល់ទី227គ្រាប់របស់គេនៅក្នុងក្របខ័ណ្ឌ La Liga ចាប់តាំងមករួមជាមួយនឹងក្រុម Real Madrid សម្រាប់ Benzema ឈរនៅលំដាប់ទី6ជាមួយនឹងលោក Stefano បាទគឺដែលបាទគឺសុទ្ធច្រើននៅ La Liga ជាមួយនឹងក្រុម Real Madrid Real Madrid ប្រកួត16ដងឈ្នះ12ដងស្មើ2ដងចាញ់2ដងមាន38ពិន្ទុបេយារៀលបាឈរនៅលេខ5នៅក្នុងតារាងឈ្នះ8ដងស្មើ3ដងចាញ់5ដងមាន27ពិន្ទុតែប៉ុណ្ណោះដល់ឡែកនៅក្នុងក្របខ័ណ្ឌ Scudetto ឬក៏ Serie A កាលពីយប់មិញក្រុមជើងឯកចាស់ AC Milan បានតែ1ពិន្ទុទេ
បន្ទាប់ពីស្មើជាមួយនឹងក្រុមលោកចូសេមរីញ៉ូបាទគឺរ៉ូម៉ា2ទល់នឹង2កីឡាករបាទគឺកាលូលូនិងកីឡាករពូបេកាសុទ្ធមួយគ្រាប់ម្នាក់ឲ្យក្រុម AC Milan នាំមុខ2ទល់នឹង0នៅវគ្គទី1នៅ San Siro ប៉ុន្តែបាទកីឡាករបាទគឺ Ibanez បាទសុទ្ធមួយគ្រាប់បានវិញបាទហើយកីឡាករបាទអង់គ្លេសបាទគឺ Abraham សុទ្ធគ្រាប់នៅម៉ោងបន្ថែមមានរបួសយកស្មើបាទគឺចែកជាមួយនឹង AC Milan មួយពិន្ទុម្នាក់បាទ AC Milan បាទឈរនៅលេខ3នៅក្នុងតារាង Serie Aមាន37ពិន្ទុបន្ទាប់ពីប្រកួត17ដងបាទស្មើនឹងក្រុមលំដាប់ទី2គឺជូវិនទុសហើយបាទគឺតាមពីក្រោយណាប៉ូលីចំនួន7ពិន្ទុផងដែរដល់ឡាយមួយប្រកួតទៀតបាទគឺសេះបង្កងជូវិនទុសបាទគឺអតីតជើងឯកស៊េរីអា36សម័យនោះបានយកឈ្នះអ៊ុយដេណេស 1-0 ដែលសុទ្ធបញ្ចូលទីដោយកីឡាករប្រេស៊ីលបាទគឺដានីឡូនៅនាទី86ធ្វើឲ្យក្រុមលោកម៉ាស៊ីលីអាណូបាទគឺឈ្នះ8ប្រកួតជាប់គ្នាបានរំកិលមកចំណាត់ថ្នាក់ទី2នៅក្នុងតារាងស៊េរីអាប្រកួត17ដងឈ្នះ11ដងស្មើ4ដងចាញ់2ដងមាន37ពិន្ទុអ៊ុយដេណេសមាន25ពិន្ទុប្រកួត17ដងឈ្នះ6ដងស្មើ7ដងនិងចាញ់4ដងដឡាយលោកឌីលីយេដេសង់បាទគឺបានបន្តកិច្ចសន្យាដឹកនាំក្រុមមន់កក់បារាំងដល់ឆ្នាំ2026ទៀតបាទហើយធ្វើឲ្យលោកមានឱកាសដឹកនាំក្រុមបារាំងទៅ World Cup ជាលើកទី4បរោះវ័យ54ឆ្នាំរូបនេះអតីតខ្សែបម្រើឆែលស៊ីមកទទួលតួនាទីគ្រូបារាំងតាំងពីឆ្នាំ2012បាទគឺទៅ World Cup 2014នៅប្រទេសប្រេស៊ីលបានឈានទៅវគ្គ8ក្រុមចុងក្រោយពានរង្វាន់ទ្វីបអឺរ៉ុបឆ្នាំ2016ក្នុងនាមជាម្ចាស់ផ្ទះបានទៅផ្ដាច់ព្រាត់ប៉ុន្តែចាញ់ប៉ុកទុយហ្គាល់World Cup 2018បាទទៅផ្ដាច់ព្រាត់ឈ្នះក្រូអាត4ទល់នឹង2ហើយ2022គឺចាញ់អាសង់ទីននៅវគ្គផ្ដាច់ព្រាត់លោកដឹកនាំក្រុមបារាំង139ប្រកួតឈ្នះ89ប្រកួតបាទគឺស្មើ28ប្រកួតចាញ់22ប្រកួតលោកឌីលីយេដេសង់បាទគឺធ្លាប់ឈ្នះជើងឯកពិភពលោកក្នុងនាមជាកីឡាករកាលពីឆ្នាំ98ហើយឈ្នះពានរង្វាន់បាទគឺទ្វីបអឺរ៉ុបបាទឆ្នាំ2000ហើយក៏ធ្លាប់នាំក្រុមបារាំងបាទគឺឈ្នះជើងឯក UEFA Nation League 2021លោក Didier Deschamps នឹងដឹកនាំក្រុមបារាំងទៅវគ្គជម្រុះពានរង្វាន់ទ្វីបអឺរ៉ុបឆ្នាំ2024និង World Cup 2026ដែលប្រទេសបាទគឺមិចស៊ីកូអាមេរិកកាណាដាធ្វើជាម្ចាស់ផ្ទះរួមផងដែរវីរៈបរិសុទ្ធបាល់ទាត់ Arsenal លោក Thierry Henry បាទគឺចង់បានតួនាទីជាមួយនឹងក្រុមជម្រើសជាតិបាយសិចបាទទោះបីទទួលបានប្រាក់ខែតិចយ៉ាងណាក៏ដោយស្របពេលដែលលោក Roberto Martinez ដែលធ្លាប់ទទួលបានប្រាក់ខែ2,650,000 pound នៅក្នុងមួយឆ្នាំហើយលោក Henry គាត់បានបញ្ជាក់ថាលោកចង់បាទគឺធ្វើជាគ្រូធំនៅក្នុងក្រុមជម្រើសជាតិបាយសិចបាទគឺព្រោះថាលោកធ្វើជាគ្រូជំនួយបាទគឺជាមួយនឹងបាយសិចជាមួយនឹងលោករ៉ូបាតូហ្នឹងគឺពីរដងទៅហើយអញ្ចឹងលោកបាទគឺចង់ធ្វើជាគ្រូបាទគឺពេញសិទ្ធដឹកនាំក្រុមបាយសិចបន្តទៀតអតីតកីឡាករល្បីឈ្មោះរបស់ឆែលស៊ីនឹងជួបបន្ទះបាទគឺលោកចានលូកាបាទគឺវីអលីទទួលមរណភាពនៅក្នុងវ័យបាទគឺ58ឆ្នាំដោយសារបាទគឺជំងឺមហារីកបាទគឺរយៈពេលបាទគឺ5ឆ្នាំមកហើយលោកវីលីបាទគឺចូលរួមជាមួយនឹងឆែលស៊ីឆ្នាំ96ហើយខ្លាយជាគ្រូឆ្នាំ98ឈ្នះជើងឯកដូចជា FA Cup, UEFA Super Cup, UEFA Cup Winner Cup និង League Cup ជាដើមលោកវីលីកើតនៅថ្ងៃទី9
ខែកក្កដាឆ្នាំ1964ធ្លាប់លេងឲ្យក្លឹបបាគឺគ្រីម៉ូណេនស៊ីសាំដូរីជូវិនទើសឆែលស៊ីបាន653ប្រកួតសុទ្ធបាន259គ្រាប់ជាប់ជម្រើសជាតិអ៊ីតាលី59ប្រកួតសុទ្ធបានបាគឺ16គ្រាប់ឈ្នះជើងឯក14កម្មវិធីក្នុងជីវិតបាល់ទាត់ដោយជា Champion League ជាមួយនឹងជូវិនទើសឆ្នាំ96ឈ្នះជើងឯក Serie A ជាមួយនឹងសាំដូរីជាមួយនឹងជូវិនទើស UEFA Cup បាពានរង្វាន់ជាច្រើនទៀតហើយលោកក៏ធ្លាប់ជាសមាជិកឈ្នះពានរង្វាន់អឺរ៉ុបឆ្នាំ2020ក្នុងនាមជាគ្រូជំនួយជាមួយនឹងលោក Roberto Mancini ឥឡូវនេះលោកទទួលមរណភាពនៅក្នុងវ័យ58ឆ្នាំសោកសៅស្ដាយមែនទែនបាទខ្ញុំចេះមើលបាល់បាទឃើញគាត់បាទគឺជាបាទគឺតារាបាល់ទាត់សម័យទំនើបបាទគឺគាត់មកកាន់ទឹកដីនៅក្នុង Premier League បាទពីចន្លោះឆ្នាំ96 98សម័យលោករត់ហ្គូលីកបាទគឺយកគាត់មកហើយបាទគឺជាមរណភាពជាមរណភាពបាទគឺកីឡាករល្បីល្បីដូចជាលោកប៉េឡេលោកស៊ីនីសាមីហាឡូវិកបាទគឺលោកបាទដេវីតហ្គោលបាទស្លាប់អស់ហើយបាទនៅក្នុងវិស័យបាល់ទាត់បាទសោកស្ដាយមែនទែនជំងឺមហារីកនេះតើកើតហើយវិបាកព្យាបាលមែនទែនណាពុកម៉ែបងប្អូនហារីខែនបាទគឺសុទ្ធមួយគ្រាប់បាទគឺនៅនាទី50បាទជួយឲ្យក្រុមស្ពឺបាទគឺបានឈានទៅជុំបាទគឺទី4នៅក្នុងកម្មវិធី FA Cup នោះបាទគឺធ្វើឲ្យរូគេបាទគឺសុទ្ធបាន265គ្រាប់ឲ្យស្ពឺជាកីឡាករសុទ្ធច្រើនលំដាប់ទី2សម្រាប់ក្លឹបតាមពីក្រោយលោកជីមីក្រៅចំនួន1គ្រាប់តែប៉ុណ្ណោះបាទ Harry Kane សុទ្ធបានច្រើនណាស់មួយទៀតបាទគឺលោក Erik ten Hag បាទគឺបានឈានដល់កិច្ចព្រមព្រៀងហើយបាទគឺសម្រាប់ Man U បានបាទគឺនាំយកកីឡាករខ្សែប្រយុទ្ធ Burnley Wolves មកជំនួសកន្លែង Ronaldo ដែលបានផ្លាស់ទៅកាន់ Al Nassr ខ្សែប្រយុទ្ធ Holland រូបនេះសុទ្ធបាន8គ្រាប់ការលេងឲ្យក្លឹបនិងប្រទេសបាទគឺ Holland 20ប្រកួតមួយទៀតមេនយូក៏បានឈានដល់កិច្ចព្រមព្រៀងបាទគឺទិញយកកីឡាករអ្នកចាំទីដៃទី2បាទគឺកីឡាករចិកប៊ូតឡែនបាទមកពីគ្រីស្តាផាឡេសលក្ខណៈខ្ចីជើងរហូតដល់ទៅបញ្ចប់រដូវកាលដើម្បីមកបំថែមបាទកន្លែងកីឡាករដេវីតដេហ្គាអាឆែលស៊ីក៏បានឈានដល់កិច្ចព្រមព្រៀងយកយុវជនប្រេស៊ីលបាទគឺកីឡាករបាទគឺអង់ត្រេសាន់តូសបាទផ្ទេរមកពីក្រុមបាទគឺវ៉ាស្កូដេកាម៉ានៅក្នុងទំហំទឹកប្រាក់ប្រមាណជា18លានផោនផងដែរដឡាយក្រុមសោះថុំឆុនបាទគឺដែលមានលោកណាថានជូនដែលជាគ្រូធំនោះបានឈានដល់កិច្ចព្រមព្រៀងនាំយកកីឡាករអន្តរជាតិក្រូអាតមីស្លាវអូស៊ីកមកពីក្រុមឌីដាម៉ូសាគ្រីបនៅក្នុងទំហំទឹកប្រាក់6លានផោនដើម្បីមកជួយក្រុមកិច្ចឲ្យផុតពីតំបន់ដែលត្រូវគេកាត់ចោលកូនប្រុសរបស់ David Beckham ដែលមានឈ្មោះថា David Baromeo បានមកលេងលក្ខណៈខ្ចីជើងមកឲ្យលេងជាមួយនឹងក្រុម Bradford បាទគឺឈុត B បន្ទាប់ពីផ្ទេរមកពីក្លឹប Inter Miami ដែលជាក្លឹបរបស់ប៉ាប៉ារបស់គេបាទនេះគឺ David Beckham បាទគឺមានកូនប្រុសទី2បាទឈ្មោះថាបាទគឺ Beckham បាទគឺ Romeo ហើយបងប្រុសទី1ច្បងបាទគឺរុកលីនោះគេទៅជាតារាហូលីវូដទៅហើយបាទគេការភរិយាដែលជាកូនមហាសុថីបាទគឺអ៊ីស្រាអែលអីចឹងទៅក្រុម Manchester City ក្រុម Norwich City ដែលថត់នៅក្នុងក្របខ័ណ្ឌ Championship ដែលទើបតែធ្លាក់ទៅនៅក្នុងក្របខ័ណ្ឌលំដាប់ទី2នោះបានតែងតាំងបាទគឺលោក Wagner David Wagner បាទគឺអតីតគ្រូ Holyfield និងបាទគឺមកដឹកនាំជំនួសលោក Dan Smith បាទគឺនៅក្នុងបាទគឺក្របខ័ណ្ឌទី2ផងដែរ
មួយទៀតបាទគឺលោកគ្រូធំលីវើភូលលោកយកចិនខាប់បាននិយាយថាកីឡាករបាទគឺVigel van Dijk បាទមានរបួសរយៈពេលយូរត្រូវសម្រាកបាទបន្តទៀតខ្សែការពារដ៏មាំរបស់ក្រុមបាទគឺលីវើភូលរូបនេះផងដែរអរគុណប្រិយមិត្តទស្សនិកជនជាទីមេត្រីបាទរឿងរ៉ាវកីឡាព្រឹកនេះបានឈានមកដល់ទីបញ្ចប់ហើយបាទយើងត្រូវហាត់ប្រាណអ្នកអរគុណដើម្បីសុខភាពរាងកាយមាំមួនបងប្អូនបាទជៀសវាងឲ្យឆ្ងាយការសេពគ្រឿងញៀនវាបំផ្លាញអនាគតនិងជីវិតរបស់លោកអ្នកហើយក៏សូមអរគុណដល់ Home Sport ដែលបានឧបត្ថម្ភបាទគឺផ្ដល់សម្ភារបំពាក់កីឡាដ៏ស្រស់ស្អាតសម្រាប់ខ្ញុំបាទគ្រប់កម្មវិធីផងដែរបាទ